សូមស្វាគមន៍មកកាន់ Channel ដំណាក់ខ្មៅនីតិរឿងរ៉ាវព្រលឹងនិងអាចកំបាំងខ្មៅងងឹតបានមកដល់ទៀតហើយយប់នេះយើងសូមលើកយកនៅសាច់រឿងពិតដ៏ព្រឺព្រួយមួយដែលធ្លាប់បានកើតឡើងនិងបង្កជាការភ័យខ្លាចដល់មនុស្សជាច្រើនរឿងរ៉ាវនេះបានចាប់ផ្ដើមឡើងគឹងឆ្នាំ2018នៅខេត្តដាច់ស្រយាលមួយសុខានិងធីរ៉ាដែលជាប្តីប្រពន្ធទើបការហាយថ្មីបានសម្រេចចិត្តជួលផ្ទះឈើចាស់មួយខ្នងនៅជាយក្រុងដើម្បីសន្សំលុយបង្កើតអាជីវកម្មផ្ទាល់ខ្លួនផ្ទះនោះមានសភាពទ្រុឌទ្រង់បន្តិចមែនប៉ុន្តែវាមានតម្លៃថោកគួរឲ្យភ្ញាក់អោលនៅថ្ងៃដំបូងដែលពួកគេរើចូលទៅរស់នៅមេភូមិដែលជាបុរសចំណាស់ម្នាក់បានដើរមកប្រាប់ពួកគេដោយទឹកមុខស្មើធេងថាយប់ឡើងបើឮសំឡេងអ្វីនៅក្រៅរបងឬសំឡេងកោទ្វារដាច់ខាតកុំបើកទ្វារអីសោះបើមិនទាន់ភ្លឺច្បាស់ទេនោះសុខាសាយតិចដោយគិតថាវាគ្រាន់តែជាជំនឿចាស់បុរាណឬជាការលេងសើចអ្នកស្រុកភូមិប៉ុន្តែធីរ៉ាហាក់មានអារម្មណ៍មិនស្រួលទាល់តែសោះផ្ទះនេះហាក់ដូចជាមានភ្នែករាប់រយគូរំពៃមើលពួកគេពីគ្រប់ទិសទីយប់នោះវេលាម៉ោងប្រហែល 1:45 នាទីរំលងអាធ្រាត្រខ្យល់បក់មកប៉ះស្លឹកចេកកកិតនិងជញ្ជាំងផ្ទះឮសូរស្រស់ស្រាប់តែមានសំឡេងមួយបន្លឺឡើងនៅមាត់ទ្វារឈើខាងមុខវាជាសំឡេងគោរទ្វារយឺតប៉ុន្តែធ្ងន់សុខាដែលកំពុងលងលក់ក៏ភ្ញាក់ព្រឺតគេងើបអង្គុយផ្ទៀងត្រចៀកស្ដាប់សំឡេងនោះបាត់ទៅវិញមួយសន្ទុះរួចក៏បដូរមកជាសំឡេងខ្សឹបខ្សៀវអង្វរកពីខាងក្រៅជួយផងបើកទ្វារឲ្យខ្ញុំផងខ្ញុំត្រជាក់ណាស់សំឡេងនោះដូចជាសំឡេងមនុស្សស្រីដែលកំពុងញ័រទៅទៀកប៉ុន្តែវាមិនមែនចេញពីមាត់ទ្វារទេវាហាក់ដូចជាបន្លឺចេញពីក្រោមផ្ទះរួចឡើងមកតាមប្រហោងក្តារបាតសំឡេងអង្វរកជួយផងបើកទ្វារឲ្យខ្ញុំផងនៅតែបន្តបន្លឺឡើងកាន់តែច្បាស់ធីរ៉ាភ្ញាក់ពីដេកទាំងភ័យញ័រពេញខ្លួននាងចាប់ដៃប្តីជាប់មិនឲ្យទៅក្បែរទ្វារឡើយសុខាកុំទៅអីបងភ្លេចសម្ដីលោកមេភូមិប្រាប់ទេអីធីរ៉ាខ្សឹបប្រាប់ប្តីទាំងទឹកភ្នែករលីងរលោងប៉ុន្តែសុខាជាមនុស្សដែលមិនសូវជឿលើរឿងអារូបិយគេគិតថាប្រហែលជាមានអ្នកភូមិណាជួបគ្រោះថ្នាក់មែនទែនហើយទើបមកសុំជំនួយចាំងយប់អាធ្រាត្របែបនេះសុខាដោះដៃប្រពន្ធចិនរួចទាញពិលដើរទៅក្បែរទ្វារឈើចាស់នោះទប់សំឡេងគោទ្វារកាន់តែខ្លាំងឡើងរហូតដល់ទ្វារនោះញ័ររញ្ជួយសុខាឈើនៅពីក្រោយទ្វាររួចសួរទៅកាន់អ្នកខាងក្រៅណាគេនឹងមានការអីមែនទេស្រាប់តែសំឡេងខាងក្រៅក៏ស្ងាត់ឈឹងស្ងាត់រហូតដល់ឮសំឡេងខ្យល់ដកដង្ហើមរបស់ខ្លួនឯងសុខាអោនភ្នែកទៅមើលតាមប្រហោងសោដើម្បីចង់ដឹងថាអ្នកណានៅខាងក្រៅប៉ុន្តែអ្វីដែលគេបានឃើញមិនមែនជាមនុស្សទេអ្វីដែលគេឃើញតាមប្រហោងសោគឺមានពណ៌ក្រហមឆ្អៅដូចជាក្របភ្នែកដែលពោពេញដោយសរសៃឈាមកំពុងសម្លឹងមកចំភ្នែករបស់គេវិញដែរសុខាស្ទុះថយក្រោយទាំងបាត់ស្មារតីដួនខ្ពុកទៅលើកម្រាលឈើភ្លាមនោះសំឡេងសើចស្រែកយំលាលំខ្ញើបន្លឺឡើងជុំវិញផ្ទះបើកទ្វារអញចូលទៅបើឯងមិនបើកក៏គង់តែអញចូលបានដែរព្រោះផ្ទះនេះជាកន្លែងរបស់អញសំឡេងកោះជញ្ចាំងឈើគ្រៀតចាប់ដើមបន្លឺឡើងពីគ្រប់ទិសទីហាក់ដូចជាមានក្រចកវែងកំពុងព្យាយាមខ្វះជញ្ចាំងផ្ទះដើម្បីចូលមកខាងក្នុងធីរ៉ាស្រែកយំអោបប្តីក្នុងភាពងងឹតស្លុបខណៈដែលភ្លើងទៀនដែលអ៊ុតចោលក៏ស្រាប់តែរលត់ដោយគ្មានមូលហេតុក្នុងភាពងងឹតសូន្យសុងសុខានិងធីរ៉ាអោបគ្នាជាប់នៅកណ្ដាលផ្ទះសំឡេងខ្វេះជញ្ជាំងគ្រៀតបានឈប់ប៉ុន្តែវាត្រូវបានជំនួសមកវិញដោយសំឡេងដាគប់នៅលើដំបូលផ្ទះវិញម្ដងវាហាក់ដូចជាមានអ្វីមួយយ៉ាងដែលមានទម្ងន់ធ្ងន់កំពុងដើរក្រឡឹងពីលើក្បាលពួកគេតាមចន្លោះប្រហោងនៃរ៉ែឈើបាតផ្ទះមានសក់ខ្មៅវែងកំពុងតែលូនឡើងមកតាមប្រហោងឈើដូចជាពស់សក់ទាំងនោះវែងអន្លាយហើយមានក្លិនស្អុយឆ្ងាម
โดดสะซับแดสอุ้ยระลวยจิจรานทั้งไง สุขาประโมสติสมาร์ดีรวยสตูเตอร์ติงกำเบิดปังเต้าแด่ดักเนื้อกระบาวดำเนกบำรุงหนึ่งกับเสาะเทียงนูบนใต้สลับแต่เมียนได้ดอสกังสบายขม้าเกรียมครัวมวยจำเหียงลวกเช่นปีกรอมเชอบาดเตะหมกจับกระเจิงสุขาจวบ ช่วยพองทีราช่วยบ้องพอง สุขาแสรกแต่งการฉีจับปลุกกระจอกดามุดสรวยกระบอกเวียบันเล็กโจลตะกนงสัตว์ก็เจิงระบอกเกทีราไพ่เป็กก็เตียงแก้วตึกไดเนื้อเลือตุกกระเวงตัวรกไดนุมันดึงจีสำนางหรือจีบารมัยกาเปียตึกนุจิตตึกมนได้มาได้ระเบาะเนียงบานจองได้เอาไอกาปีทั้งไอกาเปตึกเตียดตัวตรือได้ขมอยเกรียมนุแสงปอขมอยก็หอยลางรวมจิมวยสำเลงสไลย่างลิงเลยได้นุแรงกระเจืองสุขารุยรุนถอยจุดตะกรอมเตะวิงบัดสระมาลเตะเตียงมูลตรลบมอสงบสงัดวิงปนตายวิจิสงบสงัดได้กู้ไอคลาดเจียงมนสุขาเมื่อตือกระเจืองคลวนไอเคยมีสนามขมายเจียมรูปมีเรียมใดปรำฉบักแกรด สรับตะเปนุมินสำเลงกุทเวียบรรลือล้างมาดองเตียดปันตายเรื่องนี้ข้อปีมุนขโมยเปล่าขโมยไสในขังกะโนแมนเตนี่ปูเมภูมิเตสุขาหนึ่งเทียราสำเลิงบุกเนียแต่นี่ชิเมภูมิเป็นประกอบหรือก็เชียระบัจระบอกขโมยปรีบสายเดนเนอร์ขังเกราเปียกสำใดโลกเมภูมิกาปีละเงียดเนื้อตาบรรลือขลงตระเชียกบ่ามันตอนพลือฉบาเทได้ขาดกอมบากตะเวียสำเล็งโลกเมภูมิในขังเกราทวีเนื้อแต่บรรต้อเฮาเดเพียบก็ได้กระหายบากทวีไอปูพริมปูดังท้าเมเรื่องมันสรวงกาวลางให้กลมเนอสเงียมไอ้งวยเพราะสุขาดาแต่จิตฟีบันติดมาดองแบะดงโหลดหยอบด้วยไวสกอได้รูบอกเกเด็กกันกำบัดหยอตัวแตกเกสเตอร์ตาหนึ่งโลได้แต่ดอกกันเลือดฟีตะหอยปันตายเทราสตุหมอกจับได้บได้จวบรุยกระวีกบาลบ้องเมื่อเมาพองเติบแต่เมาปีหยบเด้แฮดไว้โลกเมภูมิหมอกตีนี้ทางยบอัเทรียดแบบนี้สุขาขบเตี้ยงสดับสำเลงแข่งกล่าวมาดองเตียนเลิกนี้กีสำก้อนขึ้นเอาไว้มาอย่างคอกไผ่ตูใบที่สำเลงนู้โดดโลกเมภูมิเบ๊ะเบ็ดปันท้ายเวียรึงกำปรึกเขมือนดังหามเจ้นโจลให้รอลเปียกแดนในเยเจนเมาหากด้วยชีสำเลงแดดทอดตุกรวดจักบรรจังลางเวนปูเมภูมิบาปูปิดแมนส่งปูสดมนไอเชียมสดับมาติดมาสุขาใส่สัวเจงเตยแต่งประถอยประท่านสงัดขมิ้นสำเลงฉลายตอบมวยสันตัวกรอยมอกสำเลงยุมศึกสูลก็บรรลือลางจำนวนวินปนแต่เลือกนี้เวียมันแมมชีสำเลงเมภูมิเทเวียชีสำเลงมาได้ระบาสุขาได้บานสลับเจ้าเกกาลปีปรำชนันมนกูนเมียกูนสระหลันเบิกทวีอ้อยไม้พงไม้ตระเจียกนะไม้เนื้อกรอมได้เงึดนะกูนสุขาเหียบหนึ่งสระตึกพเนกเพราะนึกมาได้เปกเกสเตอร์แต่พลิกคลวนทามาได้เกสลับบัตเตอร์ไฮพลิมนุสำเลงเกาะทวีครีดก่อคลั่งล่างระหดดอทวีเชอจับดามเปรสรัมทีระจับอารมณ์คืนเอาไว้หมู่ย้างเนื้อกัดจุงเพียเนียงคืนกบ่าวได้ซัดจับดามจุกจินปีบิดานเพียเนียงเงือบมือแต่เลยสลับแต่คืนสระเมาขมาวทมมวยกำปุ้งแต่ตองจอบหนึ่งถนนเพียพเนงระบอกวีทมปัวกระหอมด้วยพลึงทูบกำปุ้งสำเหลิงหมอกปูเกปี้ขังเลยเวียบานโจลมกนงไปเตะบัตเตอร์ไฮวีโจลตามดัมโบลสุขาเลือกเบาบ้องเทราใส่คลังสุขาเงือบมือแต่เลยสลับแต่มินตักโฮสระมาจำมกระบอกเกเวียเหมือนแมนจิตักเพลียงเทปันท้ายเวียจีเชียมได้มินคลื่นชาดอาสอยบนพอเชียมปัวขมาวระเงิมสระมกจอมกันดาลทงะระบสุขาเวียตระจักสรึบโดยตะเกาะเลอทนึมเตียสระเมาขมาวทุ่มหนูจับประดามลูนจอกมกยืดสันทานระบอกเวียโดจิมโนปันท้ายอวัยวะเวงโคธรรมดาเฮาสบายระบอกเวียหักโดจีสบายสัตละมวนได้รลวยรถเทรารถตะกรอยบ้องสุขาสระคลังแต่งอาการะญอตะเตะเกกระวีกำเบิดปังต่อตะเลืออากาศปันท้ายสระเมาโนโรหะดุยเพลกบันต่อวิสตุฮอกัดกบาลพวกเกรุ่ยตะตุ่มในจุงมาขางเตียนในประเทศปุ่นลือเปอร์ระบสุขาจังจมูกระบเวียนุมันแมนจมูกมนุษย์เตเวียเมียนแต่หมอดดอทุ่มได้โปเป็นดาวทุมินสรวย
នឹងភ្នែកដែលលៀនចិនមកក្រៅ ក្នុងខណៈដែលពួកគេកំពុងតែតក់តាំងជាមួយអបិសាចលើដំបូលសំឡេងគាស់ទ្វារពីខាងក្រៅក៏កាន់តែខ្លាំងឡើងទប់បើកទ្វារលេអញ ធីរ៉ាសម្លឹងឃើញរូបផុតម្ចាស់ផ្ទះចាស់ដែលធ្លាក់នៅលើឥដ្ឋកាលពីពួកគេរើចូលដំបងនាងរើសវាមុខមើលស្រាប់តែឃើញនៅពីក្រោយរូបផុតមានសរសេរអក្សរដោយឈាមថាដីនេះមិនមែនសម្រាប់មនុស្សរស់នៅទេចូលយកកប់ក្រមចិន្តាទៅវិញទៅសុខាមើលនេះប្រហែលជាមានអ្វីមួយយ៉ាងនៅក្រមចិន្តាធីរ៉ាស្រែកប្រាប់ប្តី ភ្លាមនោះអាខ្មៅលើដំបូលក៏សម្រោះខ្លួនចុះមកដីរួចលូនសម្ដៅទៅរកធីរ៉ាសុខាមិនបងអង់យូរគេស្ទុះទៅកាប់វាចំស្មាប៉ុន្តែដែកកំបិតបែជាញ័ររន្ទត់ដោយកាប់ចំដែកថែបវាក្រវះដៃមកប៉ះដើមទ្រូងសុខាធ្វើឲ្យគេខ្ទាតទៅបុកនឹងជញ្ជាំងផ្ទះរហូតដល់ធ្លាកដានៅខាងក្រៅផ្ទះស្រាប់តែមានពន្លឺភ្លើងគប់ជាច្រើនចែមកសំឡេងអ្នកភូមិស្រែកអ៊ូអែដុតផ្ទះនេះចោលទៅកុំឲ្យវាចេញមកក្រៅបាន សុខានិងធីរ៉ាភ័យស្លន់ស្លោបើអ្នកភូមិដុតផ្ទះនេះពួកគេដែលនៅខាងក្នុងច្បាស់ជាត្រូវស្លាប់ទាំងរស់ជាមិនខានប៉ុន្តែនៅចំពោះមុខអាបិសាចនោះកំពុងតែបើកមាត់បំរុងនឹងខំស៊ីធីរ៉ាទៅហើយ អបិសាចស្បែករលួយនោះបំរុងនឹងស្ទុះទៅរកធីរ៉ាប៉ុន្តែវាហាក់ដូចជាមានការរារាំងពីអ្វីម្យ៉ាងនៅពេលដែលវាឮសំឡេងអ្នកភូមិស្រែកថាដុតវាក៏បញ្ចេញសំឡេងស្រែកធ្ងោយ៉ាងឈឺចាប់រួចក្រាបចុះទៅលើកម្រាលឈើសុខាប្រងើបពីដីទាំងឈឺជោកចាប់គេសម្លឹងទៅជញ្ជាំងដែលធ្លាយខាងក្រៅផ្ទះគេឃើញអ្នកភូមិរាប់សិបនាក់កាន់មេឃឈឺមានភ្លើងនិងដបសាំងកំពុងឈរឡោមព័ទ្ធផ្ទះនេះក្នុងចម្ងាយសុវត្ថិភាពលោកមេភូមិឈរនៅខាងមុខគេបបួរមាត់របស់គាត់រងាស់មុនអាគមមិនឈប់លោកមេភូមិជួយពួកខ្ញុំផងពួកខ្ញុំនៅខាងក្នុងសុខាស្រែកខ្លាំងចេញតាមប្រហោងជញ្ជាំងលោកមេភូមិងើបមុខមកមើលទឹកមុខគាត់ពោពេញដោយភាពស្មុគស្មាញក្មួយប្រុសពូសុំទោសបើមិនដុតផ្ទះនេះទេវានឹងចេញមកសម្លាប់មនុស្សពេញភូមិពួកក្មួយឯងបែកបាំងទ្វារទទួលវាហើយខ្ញុំមិនទាន់បានបើកទ្វារទេសុខាតបវិញទាំងកំហឹងមិនមែនទ្វារផ្ទះទេគឺទ្វារចិត្តដែលក្មួយឯងអាណិតសម្លេងម្ដាយក្មួយនោះឯងកាលណាប្រលឹងក្មួយទុនជ្រាយវានឹងចាត់ទុកថាជាការអនុញ្ញាតឲ្យវាចូលមកលោកមេភូមិស្រែកប្រាប់ភ្លាមនោះធីរ៉ាដែលកំពុងកក់កាយដីនៅក្បែរចិន្តាដែលជារ៉ែឈើបាក់ស្រុតក៏ប្រទះឃើញប្រអប់ឈើទួយមួយរុំដោយក្រណាត់សកខ្វឹកនាងហែក្រណាត់នោះចេញស្រាប់តែឃើញក្បាលលលាក្បាលក្មេងតូចម្នាក់ដែលមានចាយ័ន្តពណ៌ខ្មៅពេញថ្ងាអបិសាចដែលនៅក្បែរនោះពេលឃើញក្បាលលលាក្បាលក៏ប្រែជាស្លិនស្លោវាលូនសម្ដៅទៅរកធីរ៉ាដើម្បីដណ្ដើមយកប្រអប់នោះសុខាមិនគិតពីការឈឺចាប់គេស្ទុះទៅអោបកអបិសាចនោះពីក្រោយរួចប្រើកាំបិតប៉ងតោចាក់ទៅលើខ្នងវាជាច្រើនកាំបិតឈាមខ្មៅស្អុយបាញ់ស្រោយពេញខ្លួនសុខាទន្ទឹមនឹងនោះអ្នកភូមិម្នាក់បានគ្រួយដបសាំងមកចំដំបូលផ្ទះភ្លើងចាប់ដើមឆេះឆាបយ៉ាងរហ័សយកក្បាលនោះទៅកប់ក្រាមចិន្តាវិញភ្លាមវាជាកូនក្រក់ដែលម្ចាស់ផ្ទះមុនចិញ្ចឹមចោលរួចវាคล้ายជាបិសាចលោកមេភូមិស្រែកបញ្ជាពីខាងក្រៅភ្លើងចាប់ដើមឆេះរៀលដាលពីពេញដំបូលផ្ទះកំទេចឈើដែលឆេះរោលធ្លាក់ចុះមកដូចភ្លៀងផ្សែងខ្មៅឆ្លក់ហប់ពេញក្នុងផ្ទះធ្វើឲ្យសុខានិងធីរ៉ាស្ទើរតែដកដង្ហើមមិនរួចអបិសាចដែលសុខាកំពុងតោងពីក្រោយបញ្ចេញសំឡេងស្រែកក្រហឹមយ៉ាងរន្ធត់វាក្រវាត់សុខាខ្ទាតទៅបុកនឹងសសរផ្ទះយ៉ាងខ្លាំងវាបែរមកសម្លឹងធីរ៉ាដែលកំពុងកាន់ក្បាលលលាដកក្បាលកូនក្រក់នោះក្នុងដៃភ្នែកក្រហមឆ្អៅរបស់វាបង្ហាញពីភាពអង្វរកផងនិងភាពសាហាវយង់ខ្នងផងធីរ៉ាកប់វាទៅគ្រឹងដីក្រំចិន្តាឥឡូវនេះសុខាស្រែកទាំងក្អប់ឆ្លក់ផ្សែងធីរ៉ាប្រៅកម្លាំងចុងក្រោយលួនទៅរកចម្លោះរ៉ែឈឺដែលបាក់នៅក្បែរចិន្តានាងប្រៅដៃទូទេក៏កាយដីខ្សាច់យ៉ាងប្រញាប់ប្រញាល់ប៉ុន្តែអបិសាចនោះបានស្ទុះមកដល់ពីក្រោយនាងដៃដ៏វែងរបស់វាលួកមកច្បាច់កនាងជាប់រួចលើកខ្លួននាងឡើងលើអាកាសធីរ៉ាប្រឹងរើបំរាស់មុខរបស់នាងចាប់ផ្ដើមឡើងស្វាយក្នុងខណៈនោះសុខាឃើញដប់ស្រាដែលនៅក្បែរជញ្ជាំងគេក៏ស្ទុះទៅវេដប់នោះឲ្យបែករួចយកអាវដែលប្រឡាក់ឈាមពិសាចនោះមកធ្វើជាព្រៃឆេះរួចអុជនឹងភ្លើងដែលកំពុងឆេះផ្ទះ
គេក្រវែង10ស្រាដែលកំពុងឆេះនោះសំដៅទៅរកអាបិសាចចំកណ្ដាលខ្នង พงงเพลืองบ้านแชะเรียลดาลเป็นคลูนอบิศาสเวสไรยุ่มยางชื่อจับรุ่ยแรงใดปีก้อระบอกเทียรา เทียราดัวจอกหมกใดเนียงมันมองอ่องอยู่ก็รุ้นประอบละเลียทักบาลนุโจ้ตัวกันงรันเดาใดกรอมจันดารุดยกใดลุบพีเลยอย่างแนนเพลียมนุสำเลงใส่ระบออาบิศาสก็แปรเช่สำเลงเขมงยมอย่างคลังแม่โกนจองเติบแถวเบิงแม่โกนชื้อนะเรียงกายดอทมสมบามระบอเวจับดามระเลียคลายเจียบแสงขมือรวดเบิดโจลตึกครั้งใดตรองกันแรงได้เทราก็ประอบนุบัดสระเมาแถเตียงมูลย่อรันจวยหักดูจิมินกรุรมจวยใด สุขาเจนเต้าแต่หนึ่งบาเฮ้ยทีราสตูเต้าเตียงใดไปใด ปนไตสุขาหักดูเจเทลียกกนงอันลงมุนอากมกิโชทมึงสำลังเมื่อตึกกันแรงได้อาบิซาจรุลีบัตเตอร์พแนกระบอกเกจับดามปลายจีปอดกระหอมดูดสอดใส่เชียมบิซาจได้สรอดเลือกคลุนเกจับดามเจียบจูลตึกนงสบายอันดัดเพลิงบานเล็บตระบักจินจังพแตจิตออเตอร์ไฮไซน์หุยตระโลมลางตะเลเมกเทราปรึงเตียงใดสุขาอย่างออกกำลังบนใต้สุขาโชรึงด้วยถมอสบายมุกระบอกเกจับดามลางสะใสขมายขวัดแขวงให้ขชอดอกดังหามระบอกเกเจนมุกมินคลินชะอาดด้วยสักสอบสุขาบองสดับโอนเตเจงตื้อแต่บะลำเฮาเทียราใส่คลังแต่งยุ่มสึกสวลสุขาเงียบมุกเมื่อเทียรายืดพเนกระบอกเกได้ทลบแต่เมียนก็ได้สลันไอลอนี่แปรเจกระโหมงงดหนึ่งมีนผีบสหาวยงขนงเกเลิกได้ลางบำรุงหนึ่งจรบัดกอเทียราพนใต้สลับแต่ลือสำเลงโซดมนอย่างคลังบรรลือลางปีขังไกลโลกเมภูมิหนึ่งเนกภูมิปีเนกเตียดบานทลีทวีโจลหมกครงเตะได้กำปงแช่โลกเมภูมิกันใส่จำนองปัวซอเซมากระเวงดรุมจุมวิงคลวนสุขาเพลียมสุขาสไลท์งูยังชื่อจับเปกสายเซมาตระหนึ่งสบายกระบอกเกสายปัวขมายหอยเจนปีกันไหลดักสายรุมจั่ว ประยับยกวิเจนเตอร์ประลังกลกรอกเวียมันต้นตนาเตเวจ้องยกลุนบดเนียงทัวจิตีจำรักทำไมลูกเมภูมิสไลปรับเทียราแนภูมิช่วยเกลี่ยสุขาได้กำปงบำรักหนุเนียวเจนปีขนงปะเตียบ้านย่างประพฤติประพลอยมุนเป๋ได้ดำโบลปะเตียแตงมูลบักสรุดจกหมักใดกรังกำติกเพลืองเทียดสันทอสันไทยเป้งอากาศปูเกนอมคเนียเด็กดังหอกเนเลือวิลสเมาจำง่ายปีปะเตียได้กำปงแช่สุขาสันหลบบัดสมาระใดปันแต่สใสขมัยขมาวเนเลือมุกเกเนแต่มันตวนบัดเตนาลาย ลูกปูได้ขยมกวดกัดไอเทีราซัวตึงยอคลวน โลกเมภูมิสำหลังมือเตอกุมนอเพลิงรุ่ยดอกดังหามทุมปะเตะนี้ปีดามมอกจีปะเตะระบอกกรูอาบทมุบมือเนกกอดบานถือเกตสนยาเชียมจีมวยโคนกรอกดำใบเพียบเมียนบานเปลกอดสลับเตอร์เขมียนแนกแซนเปรนเวียก็คลายเจียเปรียดัดบายกาแดสุขาเตริงเชียมเวียสรอดเป้งคลวนเฮาแทมแตงเบิกจัดตัวสำเลงขมเอาเตียดนุเธอเอาเวียงเงยหนึ่งโจยสันทัดบังพอดสรับตะเปนโนสุขาได้กำปงสลบก็เบิกพิเนกลางกันแลดเกมันเม้นสำลังเมื่อนาเตคือเกสำลังเมื่อตัวขนงสเมาระบอกคลวนเองรุ่ยยินยำยังกวยคลายกับนุสุขาตรือบันเนภูมิแสงยกเตตำกอกรงเปรวิเฮียจ้ามวยครงวัดได้นกบายนุโลกเมภูมิบานไอเกจองสุขาจอบหนังสสวิเฮียโดยแปรก็ใส่เสมาปอดจุมวิงคลวนเทราองกยยุมสมเปียเปรสมไอปไดบานเจสาสบายปันตาเนียงมันดังเตทาเอาไว้ได้เนยจำพวกหมุกเนียงมันแม้นจีปไดระบอดเนียง100%ลอยสุขาบองเดิงคลวนเตนีโอนาเทราให้ปไดติ๊กสุขาเงือบกบาลลางยืดสำลังมือเทียราดอยพเนกแดลขมีนประสรีปัวซอเมียนตายปัวกระหอมจะเอาเกนิเยเจงมอกดอยสำเลงปีจวนเลียลอมระเวียงสำเลงสุขาหนึ่งสำเลงกระหึมระเบาบิสัยเทียราบักไซนี่อ่อยบองเตยบองชื่อนะปวกเวียถือบาบบอง กลมสดับเวียโลกเมภูมิด่าโจมาขนงวิเฮียขนงได้มินกันกำบัดบันแต่ด่าทวยปีใดกระจอกเรียมใดขมาว
វាកំពុងប្រើរាងកាយប្តីនាងដើម្បីបោកបញ្ឆោតនាងទៀតហើយបើដកខ្សែនេះឥឡូវសុខានឹងស្លាប់ហើយវាវិសាចនឹងគ្រប់គ្រងរាងកាយនេះជារៀងរហូត លោកមេភូមិចាប់ផ្ដើមសូត្រមន្តដេញធ្មប់យ៉ាងខ្លាំងភ្លាមនោះរាងកាយរបស់សុកាចាប់ផ្ដើមរមួលឆ្អឹងរបស់គេឮសូរក្រឹបហាក់ដូចជាមានអ្វីមួយយ៉ាងកំពុងព្យាយាមដូរត្រង់ត្រៃនៅក្នុងស្បែកចេញពីខ្លួនគេទៅលោកមេភូមិស្រែករួចយកទុកមុនប្រុសចំមុខសុខាកកសុខាស្រែកយំយ៉ាងរន្ធត់ផ្សែងពណ៌ខ្មៅហុយចេញពីត្រចៀកនិងមាត់របស់គេស្រាប់តែពេលនោះសរសៃខ្មៅនៅលើមុខសុខាចាប់ផ្ដើមលួនមកជួបគ្នានៅត្រង់ថ្ងាคล้ายជារូបរាងកូនក្មេងតូចមួយដែលកំពុងញ៉ាំសាច់ថ្ងាសុខាក្នុងខណៈដែលពិធីកំពុងតែតឹងតែងស្រាប់តែមានខ្យល់ព្យុះបោកបក់មកយ៉ាងខ្លាំងធ្វើឲ្យទ្វារព្រះវិហាររបើកក្រាំងភ្លើងទៀនទាំងអស់ក្នុងវិហាររលត់ងងឹតស្លុកក្នុងភាពងងឹតនោះធារាមានអារម្មណ៍ថាមានដៃត្រជាក់ស្រឹបមួយមកចាប់ស្មារបស់នាងពីក្រោយធីរ៉ាកុំឲ្យពួកគេសម្លាប់កូនយើអីសំឡេងនោះខ្សឹបដាក់ត្រចៀកនាង ធារាភ័យស្លុតព្រោះនាងទើបតែដឹងខ្លួនថានាងកំពុងតែមានផ្ទៃពោះបាន2ខែព្រលឹងកូនក្រក់នោះមិនមែនចង់បានតែខ្លួនសុខាទេប៉ុន្តែវាចង់បានសាច់ឈាមថ្មីដែលស្ថិតនៅក្នុងពោះរបស់នាងលោកពូវាដឹងថាខ្ញុំមានកូនធារាស្រែកប្រាប់លោកមេភូមិទាំងភ័យខ្លាចដល់កំពូលក្នុងភាពងងឹតស្លុបនៃព្រះវិហារធារាដួលសន្លប់បាត់ស្មារតីដោយសារភាពតក់ស្លុបលោកមេភូមិដឹងថាពេលវេលាកាន់តែខ្លីទៅហើយបើប្រលឹងកូនក្រកចូលទៅក្នុងកុហករបស់ធារាបាននោះវាមានន័យថាបិសាចនឹងចាប់កំណើតជាមនុស្សវិញក្នុងសភាពជាក្មេងកាចសាហាវដែលមិនអាចបង្ក្រាបបានសុខាប្រឹងរើបំរាស់ទាំងឈឺចាប់ភ្នែកក្រហមឆ្អៅរបស់គេចាប់ផ្ដើមស្រក់ទឹកភ្នែកជាឈាមគេក្រហមឈិនមកជាសំឡេងចុងក្រោយយកអាវយ័ន្តរបស់ម៉ែក្នុងកាបូបមកដាក់លើទ្រូងខ្ញុំឆាប់ឡើងលោកមេភូមិប្រញាប់កកាយកាបូបរបស់សុខារួចដកបានអាវយ័ន្តពណ៌សណែម្ដាយសុខាបានធ្វើឲ្យតាំងពីគេនោះតូចគ្រាន់តែអាវនោះដាក់ប៉ះលើទ្រូងសុខាភ្លាមពន្លឺពណ៌សជែកចេញមកពេញវិហារព្រលឹងខ្មៅងងឹតដែលសន្ធឹកក្នុងខ្លួនសុខាស្រែកលីងលើយរួចខ្ទាតចេញពីរាងកាយសុខាហក់សំដៅទៅរកពុះរបស់ធារាឈប់ភ្លាមលោកមេភូមិក្រវែងខ្សែសេមាពេតជុំប៊ុនខ្លួនធារាការពារមិនអោយវាចូលក្បែរបានប្រលឹងកូនក្រកនោះគ្មានទីចម្រោវាវិលលើអាកាសរួចក៏រលាយคล้ายជាផ្សែងបាត់ទៅក្នុងអណ្ដាតភ្លើងនៃទៀនជ័យដែលលោកមេភូមិអុចឡើងវិញសំឡេងយំខ្សឹកសួលរបស់ក្មេងតូចក៏រលត់ទៅតាមខ្យល់បាត់ស្រមោលរយៈពេល1ឆ្នាំក្រោយនោះសុខានិងធារាបានផ្លាស់ទៅរស់នៅឯស្រុកកំណើតវិញសុខាបានជាសះស្បើយពីរបួសប៉ុន្តែនៅត្រង់កជើងរបស់គេនៅតែមានស្នាមជាមរូបបំរាមដៃ5ដែលមិនដែលបាត់ឡាយជាការរំលឹកដ៏យប់ដ៏រន្ធត់នោះធារាបានសម្រាលកូនប្រុសមួយដ៏គួរឲ្យស្រឡាញ់ប៉ុន្តែមានរឿងមួយដែលធ្វើឲ្យពួកគេនៅតែព្រឺឈឹងក្នុងរាល់ថ្ងៃគឺកូនប្រុសរបស់ពួកគេមិនដែលយំទាមទារអ្វីឡើយរាល់ពេលយប់អាត្រៀតគេតែងតែអង្គុយសម្លឹងទៅកាន់ទ្វារផ្ទះរួចញញឹមតិចម្នាក់ឯងរាល់ពេលមានអ្នកមកគោះទ្វារផ្ទះនៅពេលយប់សុខាតែងតែចាំសម្ដីលោកមេភូមិជានិច្ចមិនថាឮសំឡេងអ្នកណាមិនថាមានរឿងអីបើមិនទាន់ភ្លឺច្បាស់ទេដាច់ខាតកុំបើកទ្វារព្រោះពេលខ្លះអ្វីដែលយើងគិតថាបានបណ្ដេញវាទៅឆ្ងាយហើយនោះតាមពិតវាប្រហែលជាកំពុងរងចាំនៅពីក្រោយទ្វារដើម្បីឲ្យយើងអញ្ជើញវាចូលមកម្ដងទៀតតែប៉ុណ្ណោះសូមអរគុណសម្រាប់ការតាមដានទស្សនាសាច់រឿងដ៏ព្រឺព្រួចនេះនៅលើ Channel ដំណាក់ខ្មៅសូមប្រិយមិត្តជួយចុច Subscribe ដើម្បីទទួលបានសាច់រឿងថ្មីៗមុនគេ Like ដើម្បីជាកម្លាំងចិត្តដល់ក្រុមការងារយើងខ្ញុំ Share វីដេអូនេះទៅកាន់មិត្តភ័ក្តិឬមនុស្សជាស្រឡាញ់ដើម្បីជាការដាស់តឿននិងចែករំលែកបទពិសោធន៍រន្ធត់នេះទាំងអស់គ្នាសូមជម្រាបលានិងសូមឲ្យលោកអ្នកជួបតែសេចក្តីសុខសុវត្ថិភាពក្នុងរាត្រីនេះកុំភ្លេចបិទទ្វារឲ្យជិតណា